លើនេះយើងឆាសាច់គោជាមួយបន្លែចាបន្លែមានច្រើនមុខចាមានចានេះការ៉ុតស្ពៃផ្កាខាត់ណាស្ពៃញ៉ាញ់ហើយនេះគឺស្បែកប្រាំងហើយនៅខាងក្នុងនេះចានេះគេលក់ជាកញ្ចប់ស្រាច់ចាតែវិធីងាយហើយយើងយកទៅសម្អាតទៅចានេះមានដូចជាស្ពៃក្តោបពណ៌លាយជាមួយស្ពៃក្តោបចាបន្លែមានច្រើនមុខចាមួយបន្លែគ្រប់មុខចាឆានឹងបន្លែគ្រប់មុខចង់ឲ្យវាមានរសជាតិឆ្ងាញ់ហើយឆាជាមួយនឹងសាច់គោរបស់យើងនៅក្នុងហាន់ស្រាប់ចាហើយប៉ុណ្ណេះមកហើយនេះជាខ្លាញ់ស្ករក្រហមនេះជារ៉ូឌីហើយនេះជាប្រេងខ្យងស្ករសរបស់យើងបន្តិចនេះខ្ទឹមដែលគេច្រាំហើយនេះគឺជាទឹកស៊ីអ៊ីវប៊ីចេងនិងអំបិលចាឥឡូវយើងចាប់ដើមទាំងអស់គ្នាចាឥឡូវយើងចាប់ដាក់ដាំទឹកសិនយើងត្រូវចាក់ដាំទឹកស្រុះបន្លែសិនណារបស់រឹងបោះចូលទៅមុនទៅចាហើយនឹងការខាត់ណាទីមុខដាក់ចូលទៅប៉ុណ្ណឹងទំពងថ្ងៃនេះឆាប្រើទឹកស៊ីប្រើទឹកស៊ីហើយទឹកគោចារ៉ូឌីចាស្ករអំបិលប៉ះថែគ្នាក៏សុំទៅប៊ីចេងចាអំបិលយើងអត់ទាន់ដាក់ទេព្រោះយើងប្រើប្រេងខ្យងសុំទៅអំបិលយើងអត់ទាន់ដាក់ព្រោះយើងប្រើរ៉ូឌីទឹកស៊ីអ៊ីវហើយឥឡូវយើងប្រើប្រេងខ្យងអំបិលហ្នឹងចាំយើងលួចបន្តិចមក
ហើយហ្នឹង ប៉ុណ្ណឹងអូខេចានេះឆ្អិនហើយចាបន្លែវិញប៉ុណ្នេះមកចាឲ្យស្គាល់ស្រស់ស្អាត